ដំនឹងបន្តដំនឹងបន្តហើយសង្ឃឹមថាប្រជិយមិទ្ធិនឹងចូលរួមសារចែកករំលែកដល់បងប្អូនប្រជាពលរដ្ឋកម្ពុជាគ្រប់រូបបានដឹងនឹងទទួលជ្រាបជាព័ត៌មានផងមួយសัปดาห์នៃខែមីនាកម្ពុជារងត្រនងសម្ពីតគពោះពីប្រទេសចិននិងខចូលមូសុងឥសានធ្វើឲ្យមានភ្លៀងធ្លាក់យ៉ាងខ្លាំងសមាគមប្រជិយមិទ្ធិវល់មកកាននីតិព័រមានជាតិនិងអន្តរជាតិថ្មីថ្មីបើសិនជាប្រជិយមិទ្ធិពេញចិត្ត នៅការផល្លាប់ជឿវីដេអូសូមកំផ្លិចចុចពីជឿឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងដែកប្រិយមិត្តក្រសួងធនធានធានតឹកនិងអូតនយមបានគូសអបញ្ជាក់ឲ្យដឹងថាក្នុងមួយសัปดาห์ក្នុងដើមខែមីនាខាងមុខនេះកម្ពុជានិងទទួលរងអធិពលពីត្រងសំពីតខ្ពស់ពីប្រទេសចិននិងខចូលមួងសុងអេសាន នឹងធ្វើឲ្យមានភ្លីងធ្លាក់តិចតួចជៀនលើយោងតាមសេចក្តីជូនព័ត៌មានអំពីស្ថានភាពអាការសាធាតចាប់ពីថ្ងៃទី1ដល់ថ្ងៃទី7ខែមីនាឆ្នាំ2023របស់ក្រសួងធនធានទឹកបានឲ្យដឹងថាកម្ពុជាបានរងនៅត្រនងសំពីតខ្ពស់ចិននឹងខ ճ លមួសងឥសានក្នុងកម្រិតសោយបន្តមានអតិពលមកលើព្រះរាជាណាចក្រកម្ពុជា រហូតដល់សព្ទាទី1នៃខៃមីនីក្រសួងបានបន្តទៀតថាស្ថានភាពបែបនេះនឹងបណ្ដាលធ្វើឲ្យតម្បន់ទំនាបកណ្ដាលមានសិយតានហៈភៀបអបៈបរមាមានពី21ទៅ23អង្សាសេនិងសិយតានហៈភៀបអតៈបរមាមានពី33ទៅ35អង្សាសេធាតុអាកាសក្ដៅហើយស្ងួតក្នុងករណីបើមានភ្លៀងក៏ស្ថិតក្នុងកម្រិតពីខ្សោយទៅតិចបង អើតេជទូចដ ਾਇ អនលើតែប៉ុណ្ណោះដំរန်តំបានកំពងរៀបតំបានកំពងរៀបនៃកម្ពុជានឹងមានសិយតានហៈភាពអបបារមាមានពី20ទៅ22អង្គសាសេនឹងមានសិយតានហៈភាពអតេបរមាមានពី33ទៅ35អង្គសាសេធាតអាកាសត្រជានៅពេលប្រឹកចំណាយតំបានមនសមត់វិញតំបានមនសមត់នៃកម្ពុជានឹងមានសិយតានហៈភាពអបបារមាមានពី21 ទៅ23អង្គសាសេនឹងមានសេតន្តហភិបអតិបរមាមាន2 31ទៅ33អង្គសាសេក្នុងករណីបើមានភ្លីងក៏ស្ថិតក្នុងកម្រិតពីខ ساوي ទៅតិចទួចដោយអនុលឺតែបំណោះអាស្រ័យនឹងបានជំរាបជូនខាងលើសូមសាធារណជនទទួលជ្រាបដឹងជាព័ត៌មានការផ្សាយរបស់ក្រសួងធនធានទឹកនិងឧតុនិយមថ្ងៃទី28ខែកុម្ភៈឆ្នាំ2023 បាទចង់ប្រិយមិត្តទាំងអស់គ្នាច្បាស់ហើយបងប្អូនណាបាទខែ3ទៅហើយបាទនៅតែមានភ្លៀងធ្លាក់ទៀតបាទក៏តែឆ្នាំនេះចម្លែកច្រើនបាទឆ្នាំនេះតិចាក់ក៏តិចាក់ចម្លែកបាទឥឡូវនេះតិចាក់ពេលប្រឹកគឺតិចាក់ខ្លាំងខ្យល់បក់ខ្លាំងទៀតបាទចូលដល់ខែចុងខែ2ដល់ខែ3ទៅហើយរាល់ឆ្នាំគឺកដៅខ្លាំងណាប្រិយមិត្តណាបើយើងមើលណាជាក់ស្ដែងបាទដើម បដាមខែ៣ឬកចុងខែ២នេះចាប់ផ្ដើមក្តៅហើយក្តៅខ្លាំងហើយបាទហើយគិចូលឆ្នាំបានមានកក់ខែអីម្ដងមកកាលតែឥឡូវក៏អត់ទេប្រែមិនណាបាទឥឡូវនេះអត់ទៀងអត់តាត់ទេន័យថាបំរែបំរួលអាកាសធាតុដោយខ្ញុំលើកឡើងចឹងថាយើងនាំគ្រៀបបំផ្លាញធម្មជាតិធម្មជាតិនិងងាកមកបំផ្លាញយើងវិញនៅថ្ងៃណាមួយសូមសេហាចែករំលែកផងជាចុងក្រោយសូមជម្រាបលា